ជាពិសេសនោះគឺយើងមានប្រភេទពូករសពីរជាន់ចាបងប្អូនអតិថិជនទាំងអស់គ្នាដែលមានបំណងចាចង់ជាវច្រើនច្រើនគ្រប់គ្រងទៅលើផ្ទះសំណាក់អូតាចារីសតផ្សេងៗក៏យើងខ្ញុំមានជាមួយនឹងការផ្គត់ផ្គង់ឲ្យជាមួយនឹងតម្លៃដ៏ធូរថ្លៃជាទីបំផុតចាសម្រាប់បងប្អូនអតិថិជនទាំងអស់គ្នាដែលគាត់មានអាជីវកម្មជាបែបរីសតគាត់ទិញបែបគេហៅថាកញ្ចប់ធំយើងក៏មានប្រូម៉ូសិនកញ្ចប់ធំជូនផងដែរចាអរគុណសម្រាប់អតិថិជនទាំងអស់